ច្រុកបរតបានផ្លាស់ទៅលេងក្លឹបបូរីរ៉ាំយូណៃតេដជាផ្លូវការហើយក្រោមលក្ខខណ្ឌខ្ចីជើងពីរដូវកាលពីក្លឹបក្រសួងការពារជាតិនេះបតាមបញ្ជារបស់លោកខើឆាយអគ្គលេខាបន្ទាប់របស់ក្លឹបចំពោះការផ្លាស់ទៅលេងក្លឹបលីកកំពូលថៃនេះដែរបរតនឹងទទួលបានប្រាក់ពលកម្មជា5000ដុល្លារក្នុងមួយខែលើពីនេះទៅទៀតក្លឹបបូរីរ៉ាំបានឲ្យរត់ជន់ពីគ្រឿងនិងខុនដូពីទៀតដើម្បីឲ្យគេរត់នៅកំឡុងពេលលេងឲ្យក្លឹបលីកកំពូលថៃនេះក្នុងលក្ខខណ្ឌខ្ចីជើងនេះដែរក្លឹបបូរីរ៉ាំបានចរចាជាមួយក្រសួងការពារជាតិ3ខែមកហើយមុនពេលសម្រាប់ជាផ្លូវការនេះប្រសិនបើបរិយាលីល្អឡងពេលខ្ចីជើងនេះបូរីរ៉ាំមានសិទ្ធិទីផ្ដាច់ជោគតែម្ដងលោកខើឆាយបានបញ្ជាក់ពីថែមលើទីថាក្លឹបក្រសួងការពារជាតិចង់ឲ្យបរិយាទៅលេងនៅក្រៅប្រទេសនេះដើម្បីរួមគេអនុវត្តខ្លួនបន្ថែមទៀតអ្វីដែលកាន់តែល្អសម្រាប់គេនោះគឺនឹងទទួលបានបទពិសោធន៍ថ្មីនៅលីកកំពូលថៃដើម្បីមកជួយកម្ពុជាវិញទាំងណាមិញបូរីរ៉ាំត្រូវចំណាយពេលច្រើនខែទៀតដើម្បីជាបានរបួសបរិយាសិទ្ធិអាចដាក់ឲ្យគេរកលេងជួយ